គាត់អាចដឹងអត់នៅផ្ទះនេះអ្នកណាប៉ះសម្ដែងអីតិចតួចលើវាហ្នឹងມັນបានទេកូនឥឡូវវាឆ្លើយទៅឆ្លើយទៅហើយគាត់អាចដឹងហ៎ហើយចុះប្រពន្ធខ្ញុំក៏ធ្វើឲ្យម៉ាក់អត់សុខចិត្តទៀតដែរម៉ាក់ណាពីថ្ងៃមិញណាម៉ាក់ឲ្យវាលាងចានមុនវាទៅធ្វើការណាវាមិនលាងទេវាយកលេះខ្ជិលនេះខ្ជិលនោះវារត់ទៅធ្វើការបាត់គាត់អាចដឹងហ៎ឯងទៅធ្វើការបាត់បាត់ឯងមិនដឹងហ៎ប្រពន្ធឯងកាន់តែឆ្លើយទៅឆ្លើយទៅដាក់ម៉ាក់ឯងបងចង់ឲ្យខ្ញុំធ្វើម៉េចនៅផ្ទះជាមួយគ្នាតែខ្លាំងដូចគ្នាវាត្រូវតែឆ្លោះគ្នាចឹងហើយលែងវាចោលទៅណែម៉ាក់ជាមួយនឹងបងធានាថារកប្រពន្ធឲ្យអូនឯងល្អជាងនឹង100ដង1000ដងហើយយុមិញអញធ្វើស្អីឯងបានមុខដូចជាចង់បាញ់អញ្ចឹងម៉ាក់មានការអីចាំព្រឹកចាំនិយាយគ្នាមកនេះមកខ្ញុំសម្រាកញ៉ាំមួយគេណាយុមិញអញធ្វើស្អីបានអញអត់ដេកអញ្ចឹងហ៎ហើយមកនិយាយថាម៉ោងនេះទៅបានសម្រាកចិត្តាចង់ឯងម៉ោងប្រមាណឯងចូលដេកជារឿងរបស់ឯងតែម៉ោងនេះណាជាម៉ោងត្រូវងើបធ្វើកិច្ចការផ្ទះហើយចុះឯងមិនធុញខ្លះទេហ៎ដែលឲ្យម៉ែខ្មិចបាក់ដាស់ទឿនឯងរាល់ថ្ងៃនេះម៉ាក់តម៉ង4ហ្នឹងណាទូទេសកលក៏ត្រូវស៊ីឆ្អែតដេកឆ្អែតដែរការងារផ្ទះខ្ញុំធ្វើរងហើយតាម៉ាក់ក៏ដឹងម៉ាក់ក៏ឃើញម៉ាក់ក៏ថាខ្ញុំភ្លេចមែនម៉ាក់អត់ចតាគេឆ្អែតទីទៀតហ៎ខ្ញុំធ្វើធ្វើការទៅសេរឿងដល់យប់ជ្រៅហើយនាងគេឆ្អែតជាងនឹងទីទៀតការងារផ្ទះចាំស្អែកចាំអស់នេះទៅធ្វើដោយសារឯងនេះចេះតែកាន់ជើងនាងនេះណាខ្ញុំបានកូនប្រសាម្នាក់នេះវាមិនស្ដាប់ម៉ាក់វាបាំងចិត្តណាឥឡូវហ្នឹងណាឯងនេះណាដល់ថ្នាក់នាងប្រពន្ធនេះប្រពន្ធឯងនេះវាលៀលក្បាលម៉ាក់ហើយនៅតែឯងកាន់ជើងវាទៀតអ្ហាបានទេម៉ាក់បើគេឡើងបានដេកបានពួនអស់ហើយចាំស្អែកចាំមកគាត់ទៅធ្វើការងារហ្នឹងការងារវាមិនរត់ចោលមនុស្សទេម៉ាក់កុំបារម្ភពេកម៉ាក់ទៅគេងណាម៉ាក់ណាហួរហួរកូនណាបាត់ពីម៉ាក់អាហួរនៅឆោលៀងចានរាប់ម៉ោងនៅហ្នឹងឯងមកហូបអីទិញហើយនៅនៅឆោកាច់រឹកកាច់រៀងអាណាមើលបើមិនតន់ទៅសង្ស័យទិញមកហូបសអសពីគេយ៉ាងមើលទៅបងបើបងយកពេលឆោញ៉ែខ្ញុំហ្នឹងដើរទៅទិញខ្លួនឯងប្រហែលជាបានណាផ្សារនៅចិត្តនេះដើរម្ដង10នាទីផងបងឯងជួយទិញជំនួសខ្ញុំតិចណាអីហេមិនបានឯងមកសោកយ៉ាងវិញការងារទូនាទីបងនឹងឯងតាខ្ញុំធ្វើទេបងខ្ញុំដឹងថាការងារនឹងជាទូនទីរបស់ខ្ញុំតែបាយមហូបដែលខ្ញុំទិញមកបងឯងញ៉ាំដូចគ្នាតាហើយបងក៏ឃើញនឹងភ្នែកថាខ្ញុំមានការងារនៅជាប់ដៃបងឯងជួយទៅទិញតិចណាឆាប់បានញ៉ាំទាំងអស់គ្នា
ញុំទៅទេវិញនឹងកាងារយើងផងអត់ណែបងថ្លៃឯងបរៀនឯងនេះនិយាយឯងសពបែបយ៉ាងនេះចង់ឲ្យឯងល្អទេណាហេតុអីក៏ឯងរៀនតមាត់ជាមួយមនុស្សចាស់ទុំក្នុងគ្រួសារអញ្ចឹងហ៎ហើយម្ដាយឯងនោះអត់បរៀនឯងឲ្យយល់ដឹងអំពីស្អីហៅថាសុជីវធម៌ទេហ៎ម៉ាក់ខ្ញុំស្គាល់តែសុជីវធម៌ហើយម៉ាក់ខ្ញុំក៏បានបរៀនដែរខ្ញុំទៅសាលាក៏គ្រូបរៀនដែរខ្ញុំគ្រាន់តែវែកញែករកផ្លូវកដាលនៅពេលដែលមាននរណាម្នាក់ទម្លាក់កំហុសឲ្យខ្ញុំទៅបើជាម៉ាក់ម៉ាក់សប្បាយចិត្តអត់ម៉ាមើលកូនប្រសាចឹងល្អបងម៉ាអោវានិយាយគ្មានគោរពម៉ាក់បន្តិចទេវានិយាយមកសោកស្ដីគ្មានអាញើតមកបន្តិចទេណាម៉ាពូណាបើមករៀបការជាមួយមករស់នៅក្នុងផ្ទះជាមួយអញ្ចឹងទេរាល់ថ្ងៃនេះគុំតែបានប្តីខ្ញុំគាត់យល់ចិត្តទេបើគាត់ទុកខ្ញុំដូចឈ្នួលដូចជាម៉ាក់ហើយនឹងបងថ្លៃវិញប្រហែលជាខ្ញុំរើចេញតាំងពីថ្ងៃដំបូងម៉ាអាបើខ្លាំងចឹងហើយអាណាខាត់ឯងក៏តែប្អូនយើងខ្វល់ពីនាងមែនមែនហ៎ម៉ាក់ពេលប្តីអត់នៅចឹងអូយធ្វើឡើងសុភាពពេលប្តីនៅបានប្តីនឹងយល់ចិត្តធូរណាស់នៃពោះពលជលិញចឹងអស់កុំបានវ៉ាន់គេគ្មានស្អីជិះទៅធ្វើការទៅមកឲ្យម៉ូតូនេះគេជិះទៅធ្វើការទៅណាតែម៉ាក់ខ្ញុំក៏ត្រូវទៅធ្វើការដែរណាបើគាត់ជិះម៉ូតូខ្ញុំទៅអញ្ចឹងខ្ញុំបានឲ្យជិះទៅអូជិះកង់3ទៅណែអតិតាម៉ាក់ជាមេគ្រួសារណាមិនមែនជាប្តីឯងហើយក៏ជាឯងដែររឿងខ្លះណាឆ្លងកាត់ត្រឹមម៉ាក់បានហើយមិនបាច់ឆ្លងកាត់ឯងទេណាមិនឯងកំណាញ់មែនអាម៉ូតូមួយហ្នឹងអាមែនចឹងឯងម៉ាក់តែបងថ្លៃគាត់ជិះឡានខ្ញុំតែបុកខឿនខូចខាងមុខមិនទាន់ធ្វើហើយផងហើយឥឡូវជិះម៉ូតូខ្ញុំទៅទៀតខ្ញុំគ្រាន់តែឆ្ងល់ថាម៉េចគាត់អាចប្រាប់ខ្ញុំសំបីតែមួយម៉ាត់ហើយរឿងច្រើនណាស់នឹងឯងនេះណែឯងប្រញាប់ទៅផ្សារទៅថ្ងៃខ្ពស់ហើយនេះឯងត្រូវចាំណាផ្ទះនេះជាផ្ទះរបស់ម៉ាក់រឿងខ្លះអាវ៉ាន់ហើយនឹងម៉ាក់និយាយត្រូវលើគ្នាអស់ហើយហ៎ឯងយល់ទេចាំម៉ាក់ខ្ញុំយល់ទេអានេះប្រហែលជាកំហុសរបស់ខ្ញុំទេដឹងដែលមិនដឹងថាគ្រួសារនឹងមានច្បាប់ចាស់កម្រិលអញ្ចឹងមកទៅខ្ញុំប្រហែលជាត្រូវនាំប្តីខ្ញុំទៅបង្កើតច្បាប់គ្រួសារថ្មីឯងបានមានក្តីសុខមកទៅអូណែនេះកូនប្រសាឯងគិតថាកូនប្រុសយើងម្នាក់ស្ដាប់ឯងអញ្ចឹងហ៎នេះឯងនេះណាកុំធ្វើខ្លួនឲ្យលើសពីកូនប្រសាឯងណាឯងត្រូវចាំណាបើសិនជាឯងធ្វើឲ្យកូនប្រុសយើងនោះមើលមុខគ្នាមិនចំយើងមិនទុកឯងជាដាច់ខាតយល់ទេនាងកូនប្រសាល្អប្រជុំនៅក្រុមហ៊ុនម៉ាក់ខ្ញុំត្រូវប្រញាប់ទៅចង់ទៅណាក៏ទៅទៅតែចាំបងជាមួយម៉ាក់ញ៉ាំបាយហើយចាំទៅចុះបើឯងទៅប្រជុំទៅស្អីឥឡូវហ្នឹងបានពីណាគេលាងចានអស់ហ្នឹងនេះកេងការងាររបស់ឯងរងថ្ងៃអត់ទេ
ចាំលៀងចានសិនទៅចាំទៅប្រជុំបច្ចោញស្អីហ្នឹងណែម៉ាក់ណែអត់បានទេបងខ្ញុំបើនៅលៀងចានទៀតប្រហែលជាហួសម៉ោងហើយខ្ញុំទៅសិនណាបងឲ្យលៀងសិនណាលៀងឲ្យស្រក់ខ្លាញ់ច្បាស់ពោះអីមនុស្សមានការងារធ្វើគេត្រូវតែធ្វើការអញ្ចឹងឯងណែណែបងថ្លៃឯងគេនិយាយត្រូវណាស់ណាឯងត្រូវលៀងចានទុកដាក់បានស្អាតសិនចាំចេញទៅរបស់អស់នេះណាมันអាចទុកចាំស្អែកទេហើយម៉ាក់ហើយណែណែណែឯងនេះជាស្រីឯងត្រូវតែចេះទុកដាក់របស់របរក្នុងផ្ទះឲ្យបានល្អអញ្ចឹងបានន័យថាបងថ្លៃមិនមែនជាមនុស្សស្រីទេមែនអត់ម៉ាក់ចេះចុះខ្ញុំមានវិធីបើថាបងថ្លៃលើកដៃលៀងចានលៀងឆ្នាំរួចទេញ៉ាំឲ្យកោទុកហ្នឹងឯងចាំខ្ញុំធ្វើការហើយចាំខ្ញុំមកលៀងអស់ណែនេះនេះឯងនិយាយមុននឹងកំពុងតែមើលងាយយើងជាបងថ្លៃឯណាមានណាខ្ញុំអត់ហ៊ានអញ្ចឹងខ្ញុំទៅសិនណាជម្រាបលាម៉ាក់លាសិនឲ្យបងថ្លៃអូយលីតាហោះកូនឯងកូនអូនអេអង្គុយមកអង្គុយមកអង្គុយមកម៉ាក់អូយវាឆ្លើយណាម៉ាក់ចាំមើលតែមកវិញណាGlow Collagen สบายตึงแน่นคลึงบ่รโลตามแบบธรรมชาติหึงนั้นให้ខ្ញុំគិតថាមិនចាញ់ល្អជាងពួកអីប្រូជីតាកសែមកគ្មានជាតិអីបន្តិចសោះហឹងនឹងថតថែឲ្យអ្នកគេមើលប្រូអត់ប្រយោជន៍តសែឲ្យតបានបានគ្មានតម្លៃអត់ប្រូបន្តិចសោះហើយខ្ញុំសុំទោសមកចាំខ្ញុំសែវិញម្ដងទៀតខ្ញុំសង្ឃឹមថាយកមកលើក្រោយវានឹងគ្រាន់ជាងនឹងចា៎អញមានរឿងអីមិនបានជាឯងទៅសេះរឿងធ្លាក់អញ្ចឹងបងខឹងឯងខ្លាំងណាស់គ្មានរឿងអីថ្មីទេក្រៅពីរឿងប្តីយើងនិងបងថ្លៃយើងនោះយើងសរសេរអីចេញមួយថ្ងៃមួយថ្ងៃនៅតែក្នុងចក្រានបាយអានឹងឯងវាជាបញ្ហាមានរឿងអីឯងនិយាយប្រាប់ប្តីឯងទៅបើឯងមិននិយាយប្រាប់ទេណាការងារឯងក៏ធ្លាក់ដែរហើយក្រុមហ៊ុនក៏ខ្វះទុកចិត្តឯងដែរយើងថាចង់និយាយដែរតែពេលឃើញគាត់មកពីក្រៅមកធ្វើការហត់ដល់អត់ហ៊ាននិយាយនាំគាត់ចង់បកាយគ្នាឈ្លោះគ្នាច្រើនអូណាមីស្ត្រីមាន100ចម្ពុះយកមកចម្ពុះយកមកប្រើក៏បានដែរអញយល់អត់មានរឿងអីអញត្រូវនិយាយប្រាប់ប្តីឯងរឿងពិបាកចិត្តក៏អញត្រូវនិយាយប្រាប់ប្តីឯងដែរព្រោះអីបើអញទុកអញ្ចឹងវានាំទៅពិបាកដល់ខ្លួនឯងទេហើយមួយទៀតពេលទៅនិយាយមួយគេអញត្រូវនិយាយពាក្យផ្អែមល្ហែមលួងលោមកុំនិយាយធ្វើឲ្យក្តៅក្រហាយព្រោះអីពួកឯងអាចនឹងឆ្លោះគ្នាមុនការក៏យើងធ្វើនិយាយម្ដងណាតែម៉ែក្មេងយើងគាត់នៅចង់អោបប្រសើរកូនប្រុសគាត់រហូតធម្មតាជាម៉ែជាកូនគេអត់ដែរចោលគ្នាទេប៉ុន្តែឯងជាប្រពន្ធក៏ត្រូវទឹកមាត់ប្រៃដែរយល់អត់ម៉ែនៅទាំងហើមធំរហូតចឹងលោកទាំងហើមតិចៗខ្លះលោកទាំងហើមធំរងថ្ងៃ
អេអេជប់សិនកូនជប់សិនម៉ណែមកអង្គុយនេះសិនមកណែអង្គុយសិនមកកូនអង្គុយសិនមកកូនណាមកជិតហើយម៉ាក់អូម៉ាក់ចង់និយាយរឿងប្រពន្ធកូនឯងហ្នឹងណាកូនឯងដឹងអត់នៅផ្ទះនេះអ្នកណាប៉ះសម្ដែងអីតិចតួចលើវាហ្នឹងມັນបានទេកូនឥឡូវវាឆ្លើយទៅឆ្លើយទៅហើយកូនឯងដឹងអីហើយចុះប្រពន្ធខ្ញុំក៏ធ្វើឲ្យម៉ាក់អត់សុបាយចិត្តទៀតដែរម៉ាក់ចុះប្រពន្ធឯងដែរធ្វើឲ្យម៉ាក់សុបាយចិត្តពីកាលកូនហ៎អត់ដែរម៉ាក់អត់ដែរហ្មងនិយាយទៅហ្នឹងហើយឯងដឹងអីឥឡូវវាឡើងចាំងទៅឡើងចាំងទៅហើយណាពីថ្ងៃមិញណាម៉ាក់ឲ្យវាលាងចានមុនវាទៅធ្វើការណាវាមិនលាងទេវាយកលេះខ្ជិលនេះខ្ជិលនោះវារត់ទៅធ្វើការបាត់ខ្លួនឯងដឹងអីគាត់ប្រាប់ខ្ញុំហើយហើយថ្ងៃហ្នឹងគាត់មានប្រជុំនៅក្រុមហ៊ុនម៉ាក់ប្រពន្ធខ្ញុំមិនមែនក្មេងទៀតទេណាបើសិនជាគាត់មានបញ្ហាអីម៉ាក់និយាយជាមួយគាត់តែខ្លួនឯងមិនចាំបាច់ប្រាប់ខ្ញុំទេណាស់ងាយឃើញទេឃើញទេមកពីឯងនិយាយអញ្ចឹងបានវាចេះតែបានចិត្តណាវាបានចិត្តទៅបានចិត្តទៅណាមែនទេម៉ាក់ខ្ញុំធ្វើសាក់សៃបានប្រពន្ធអាពើឯងឥឡូវខ្ជិលឡាគាត់ព្រើធ្វើការងារផ្ទះតិចតួចអត់ធ្វើទេសិតធ្វើមុខធ្វើមាត់របៀបដូចមិនចូលចិត្តយើងដូចចម្រាញ់យើងធុញយើងដែលយើងប្រើវាអញ្ចឹងណាអូយមានផ្ទះដីស្រាប់បាយស៊ីស្រាប់ក៏ពិបាកដែរតែខ្ញុំគិតថាបងគួរតែជួយធ្វើការងារប្រពន្ធខ្ញុំខ្លះហ่าប្រពន្ធខ្ញុំចូលមកក្នុងផ្ទះនេះធ្វើសឹងគ្រប់យ៉ាងអស់ហើយគាត់ក៏មានការងារធ្វើដែរណាបងគាត់មិនមែនដេកផ្ទះតនេលេងទេអូអញ្ចឹងអាពៅឯងនិយាយមកចង់បានន័យថាបងនឹងដេកស៊ីអត់ចេះធ្វើការងារអីមែនហ่าអាបងឈួតឈួតមែនបងគិតមើលខ្លួនឯងអូតាមវិដោះស្លាប់ហីអេកូនហួម៉ាក់ឯងដឹងអត់ដូចសារទៅប្រពន្ធវានឹងប្រវល់ក្បាលវាឡើងដូចបាល់ហីអើចឹងបានវាអត់ចេះស្ដាប់ម៉ែស្ដាប់បងអីទេវាអត់ទេឥឡូវហ្នឹងគឺវាអត់ខ្វល់ពីបងប្អូនណាទាំងអស់វាស្ដាប់តែប្រពន្ធវាហើយប្រពន្ធវាខ្ញុំនឹងកំចាត់នាងនឹងចេញពីផ្ទះយើងឲ្យបានណាម៉ាក់ណាហ្នឹងហើយកូនហត់អត់អូនបងថាណៃសម្រាប់សិនណៃបងតាន់អោខានអូនអូនធ្វើការងារតិចណាបងសុំខានណៃតិចបានទេតាន់តិចទេនិយាយរួចបងជុំខានណៃបងចង់និយាយរឿងម៉ាក់បងនិងបងស្រីបងនឹងមែនគាត់តែនិយាយអីអាក្រក់ពីអូនទៀតទេឬក៏ឬណែអូនតែធ្វើការហាក់លៀងចាននឹងមែនបងអូនមកជុំមែនណាបងដឹងបងដឹងថាប្រពន្ធមកជាមនុស្សប្រកែបើសិនជាអូនតនេអូនប្រហែលជាធ្វើការងារទាំងអស់ហ្នឹងហើយប៉ុន្តែមកសុំមួយបានទេអូនឯងកុំធ្វើឲ្យម៉ាក់ខឹងបានអត់មិនបានមកឲ្យនិយាយចឹងវិញពួកគាត់អ្នកភ្លៀវដាក់អូនមុនណានេះអូនអត់ប្រកាន់ចាត់ទុកថាអូនចិត្តធ្ងន់ខ្លាំងហើយសមអត់ខ្វល់រឿងចានបាយប៉ុណ្ណឹងសោះក៏មានជាបញ្ហាដែរបងដឹងមកដឹងគ្រឿងគ្រប់យ៉ាងទាំងអស់ហ្នឹងប៉ុន្តែបងគាត់អត់ចង់ឲ្យឯងហ្នឹងម៉ាក់បងហ្នឹងបងស្រីមើលមុខគ្នាអត់ចង់បងសុំមួយបែរនេះបងឯងធ្វើចាញ់ពួកគាត់បានអត់ចាំបងដោះស្រាយរឿងគ្រប់យ៉ាងទាំងអស់ណាអូននឹងចាំមើលថាបងឯងដោះស្រាយមិនហើយបើគាត់នៅតែរករឿងអូនចឹងទៀតណាអូនទៅនៅមួយម៉ាក់អូនវិញហ៎បងឯងនៅមួយម៉ាក់បងឯងណាប្រាប់ទៅតាថាការហើយនៅផ្ទះពីរនាក់អត់ទេបងដឹងបងគាត់នឹងចង់សំលុយសិនហើយម្យ៉ាងទៀតបងគិតថានៅនេះអូនមានម៉ាក់ផងជួយមើលទៅបងអូនមិនមែនអ្នកជំងឺណាដែលចាំមានអ្នកចាំមើលថែ
បងចមេគ្រួសារកុំឲ្យអូនកាឲ្យអូនមានអារម្មណ៍ថាអូនកាមកធ្វើទេសកោនៅផ្ទះនេះបងសុំទោសបងសន្យាណាថាបងនឹងដោះស្រាយបញ្ហាទាំងអស់ប៉ុន្តែបងសុំពេលបន្តិចសិនណាណែបើឯងខ្លន់បើណាឈប់ចាយលុយកូនប្រុសរបស់យើងទៅហើយឯងទៅយកលុយដែលឯងរកស៊ីពីការសរសេររឿងលាប់ឈួតអីនោះទៅចាយខ្លួនឯងទៅថាចាំមើលអាលុយដែលឯងរកបានហ្នឹងតើចិញ្ចឹមជីវិតឯងបានអត់ម៉ាក់ធ្វើត្បិតតែការងារហ្នឹងមិនអាចឲ្យខ្ញុំខ្លាចជាអ្នកមានបានតែក៏វាមិនធ្វើឲ្យខ្ញុំដាច់ពោះដែរប្រាក់ខែខ្ញុំរៀងច្រើនដែរលើកលែងតែនៅធ្វើចំណេះផ្ទះនៅផ្ទះម៉ាក់ឯងអត់បានលុយហើយត្រូវមាត់ម៉ាក់ទៀតអូយអុយសំដីក្រាន់បើណាណោះហានិយាយម្ដងណាមិនចេះខ្លាចញើកយើងទេម៉ាក់ខ្ញុំកាមកនៅក្នុងផ្ទះនេះក្នុងនាមជាប្រពន្ធរបស់កូនម៉ាក់ខ្ញុំនិងកូនម៉ាក់ស្រឡាញ់គ្នាឲ្យតម្លៃគ្នាកូនម៉ាក់ស្រឡាញ់ខ្ញុំខ្លាំងណាស់ម៉ៃដឹងអត់ហើយរឿងប្រាក់ខែលុយប្តីខ្ញុំត្រូវចាយអញ្ចឹងហើយក្លោកូឡាជែនស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអហូជីប្តីរបស់ឯងតែគេជាកូនប្រុសរបស់យើងហើយលុយរបស់គេនោះណាក៏ជាលុយរបស់យើងដែរអញគ្មានសិទ្ធិមកនិយាយតែយកពេលណាបានតាមចិត្តនោះទេម៉ាក់ម៉េចកុំខឹងអីណាធ្វើម៉េចបើខ្ញុំនឹងគាត់ជាប្តីប្រពន្ធនឹងគ្នាហើយតែបើសិនជាម៉ាក់អត់សុខចិត្តទេម៉ាក់ឯងឲ្យបង្ហួលលែងខ្ញុំចោលហ្នឹងនាងឯងចាំមើលណានាងឯងចាំតែមើលទៅចង់ទៅណាទៀតអីកុំប្រាប់យើងថានាងឯងទៅធ្វើការទៀតណាបាយមិនទាន់ដាំទេវើយហើយនាងឯងចង់ទៅណាបើចង់ទៅដាំបាយធ្វើម្ហូបសិនទៅបើមិនអញ្ចឹងយើងមិនឲ្យកបោកនាងឯងទេណែបងថ្លៃកុំនិយាយដូចសម័យ2000ពេកមើលខ្ញុំក៏មានការងារត្រូវចិញ្ចឹមគ្រួសារខ្ញុំដូចគ្នាបាយហ្នឹងណាបើមិនចេះដាំទេដេកអត់ទៅនាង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 ម៉េចបងឯងនឹងស្អីគេបានត្រូវប្រើខ្ញុំការងារអស់ហ្នឹងបើថាអត់មានអ្នកជួយទេតែជួលឈ្នួលមកជួយមកមនុស្សស្រីសម័យថ្មីគេមានការងារគេរៀនបានខ្ពង់ខ្ពស់មិនអោយណាគេមកជន់បានងាយងាយទេហើយបងឯងក៏ជាស្រីដូចគ្នាហើយក៏ជាប្រពន្ធគេដូចគ្នាបើថាអត់ចេះធ្វើការងារទាំងអស់ហ្នឹងទេបងឯងក៏ថាអនាគតប្តីបងឯងនៅស្រឡាញ់បងឯងដែរហាខ្ញុំដឹងថាបងឯងគិតថាខ្ញុំឆ្លើយតែខ្ញុំក៏ហត់ការងាររបស់ខ្ញុំដូចគ្នាការងារណាធ្វើបានធ្វើខ្លះទៅ
បងឯងមិនមានការងារធ្វើនៅក្រៅដូចខ្ញុំទេអត់ចង់ចង់ប្រាននឹងឯងម៉េចចង់ដេកអត់បានអីណាខ្ញុំទៅធ្វើការខ្ញុំគ្មានពេលវេលាមកតវ៉ាជាមួយបងឯងមនុស្សមានការងារធ្វើអត់តម្លៃលើពេលវេលាខ្ញុំទៅហើយម៉ាមកកបសាមឯងវាធ្វើការបានហើយវាប្រហុកណាប់បាយណាប់អីម៉ាមហូបសំមកដល់គេគេញ៉ាំអស់ហើយណែណែណែអាមកហូបដែលនៅសំមកមុខហ្នឹងក៏មិនមែនសម្រាប់ប្រពន្ធឯងដែរណែប្រពន្ធឯងវាខ្លាំងជាមួយម៉ាក់ម៉ាក់ហើយនៅបងស្រីឯងជាអ្នកធ្វើអ្នកដែលមិនបានធ្វើណាកុំសង្ឃឹមសុំបីតភ្លក់ឲ្យវាស៊ីបាយជាមួយទឹកត្រីទៅមែនទេម៉ាក់ឲ្យវាសំនឹងអាចារ្យខ្លៃធ្នូរបស់វានោះម៉ាក់មិនបានមកនិយាយចឹងថែជាតាជាកូនប្រសាម៉ាក់ដែរតើអីមិនបានត្រូវប្រើពាក្យថាបើសិនជាអត់ធ្វើកុំឲ្យញ៉ាំណែក្រែងប្រពន្ធឯងជាមនុស្សប្រកាយហ៎ម៉ាក់មិនជឿថាសុំបីមកហូបធ្វើស៊ីខ្លួនឯងវាមិនចេះធ្វើនោះទេកូនណាកូនឯងកុំរវល់ណែកូនទៅសម្រាកទៅទៅទៅសម្រាកទៅអាណាមកផ្ទះយប់ណាឲ្យវាដេកអត់អញ្ចឹងហើយណាក្នុងផ្ទះមានវិន័យណាម៉ាក់ដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាត្រូវនិយាយមិនគាត់គេជាប្រពន្ធខ្ញុំណាហេតុអីបានជាខ្ញុំអត់មានសិទ្ធិត្រូវខ្វល់ពីគាត់ណែម៉ាក់ជាម៉ាក់របស់ឯងព្រោះប្រពន្ធឯងនេះវាខ្ជិលម៉ាក់គ្រាន់តែប្រមានវានេះឲ្យដឹងខ្ពស់ដឹងទាបឲ្យវាដឹងថានៅក្នុងផ្ទះនេះណាអាណាជាមេគ្រួសារឲ្យប្រកបក្នុងផ្ទះមានវិន័យណាល្មមបោះចោលហើយអាវិន័យចាស់កម្រិលមួយហ្នឹងហ៎ម៉ាអត់អីបងកុំមកតាមអេបញ៉ាំក៏បានដែរកុំឲ្យមានរឿងទេណែណែឯងទៅធ្វើការបាត់បាត់ឯងមិនដឹងទេប្រពន្ធឯងកាន់តែឆ្លើយទៅឆ្លើយទៅដាក់មកឯងលែងវាចោលទៅទុកវាធ្វើស្អីបងចង់ឲ្យខ្ញុំធ្វើមិននៅផ្ទះជាមួយគ្នាតែខ្លាំងដូចគ្នាវាត្រូវតែឆ្លោះគ្នាចឹងហើយលែងវាចោលទៅណែម៉ាក់ជាមួយនឹងបងធានាថារកប្រពន្ធឲ្យអូនឯងល្អជាងនឹង100ដង1000ដងលែងវាចោលទៅវាមិនមែនសាច់ឈាមយើងទេហើយបើទុកវានៅនឹងនាំតែម៉ាក់មើលមុខគ្នាមិនចំទេមានអីល្អជាងលែងគ្នាបងល្មមបានរៀបការជាមួយគ្នាល្មមបានស្រឡាញ់គ្នាមិនមែនងាយស្រួលទេណាហេតុអីបានជាត្រូវលែងលែងងាយមែនខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំសឹងអីលែងអត់ការទេអូអញ្ចឹងឯងសុកចិត្តឆ្លុះគ្នាជាមួយម៉ាក់ទៅយកប្រពន្ធឯងអញ្ចឹងឯងនេះវាមិនមែនសាច់យើងទេនេះបងជាមួយឯងនេះបានសាច់យើងឯងលែងវាចោលទៅបងមិនចាំឲ្យចេះទេខ្ញុំត្រូវដឹងថាត្រូវដោះស្រាយមិនចេះហើយចោលឯងប្រងធ្វើអ្ហ្មិចខ្ញុំដឹងថាត្រូវធ្វើមិនចេះខ្ញុំនឹងទៅនិយាយមួយប្រពន្ធខ្ញុំសិនអូនេះអាបើនេះឯងកុំប្រាប់ថាឯងត្រូវស្នេហ៍វាហើយសាច់ការអីបានឯងត្រូវទៅពិភាក្សាជាមួយវាហ្នឹងហ៎បើឯងមិនចេះដឹងទេខ្ញុំដឹងថាត្រូវធ្វើមិនចេះចរកអូវាអត់ស្ដាប់យើងតិចសោះហ្មងម៉ាក់
ប្រពន្ធវានឹងមិនដល់បបល់ក្បាលវាមិនទេបានអាពើនឹងដូចក្រាប់ក្បាលប្រពន្ធវាចឹងហ្មងអូនអាចរស់នៅផ្ទះជាមួយបងបានទៀតទេបងឃើញភ្នាប់ភ្នែកទេតាថាមិញគាត់ធ្វើហួសហេតុអីដាក់អូនខ្លះអូនមិនដឹងថារាល់ថ្ងៃគាត់ចាត់ទុកអូនជាកូនប្រសាអត់ទេហើយបងសុំទោសជំនួសម៉ាក់បងផងបងសម្រេចចិត្តថាបងចង់ធ្វើមនុស្សធំឬក៏ចង់ធ្វើជាកូនក្មេងសម្រាប់ម៉ាក់បងទៀតបងធំហើយណាតិចទៀតយើងមានកូនបងត្រូវទទួលខុសត្រូវកូនទៀតយើងមិនអាចធ្វើឲ្យគ្រួសារមួយនេះជួបរឿងអញ្ចឹងបានទេបងយល់បងយល់ថាអូនពិបាកសម្របខ្លួនមិនមែនអូនមិនអាចសម្របខ្លួនបានទេតែអូនអាចសម្របតាមគាត់គ្រប់រឿងអញ្ចឹងឯងអូននៅនិយាយតែថាអូនជាកូនភាសាអូនអាចជួយគាត់បានការងារដែលអូនអាចជួយបានប៉ុណ្ណោះពួកឯងអូនមានការងាររបស់អូនដែរអូនក៏ត្រូវចេញរកលុយដូចគ្នាដែរណាបើបងស្រឡាញ់អូនបងចង់បង្កើតគ្រួសារជាមួយអូនបងប្រាប់ម៉ាក់បងថាយើងនឹងទៅរស់នៅក្រៅពីអ្នកបងគំរូនៅក្នុងច្បាប់គ្រួសារដែលគាត់បង្កើតឡើងបានអត់វាមិនស័ក្តិសមជាមួយគ្រួសារយើងហើយបងសុំពេលវេលាបន្តិចបានទេអូនខ្លាចខ្លាចតម្រុំតែបងធ្វើពេលបានពួកយើងលែងលះគ្នាហើយកំដឹងអូនមិនមែនអត្តន័យទំនាក់ទំនងយើងទេតែថ្ងៃមុខរឿងអីក៏អាចកើតឡើងបានដែរពួកយើងធំធំអស់ហើយណាបងយើងមានសមត្ថភាពរស់លុយយើងអាចរស់នៅផ្ទះបែបវិគាត់បានតែបងបងចង់នៅផ្ទះរួមជាមួយគ្នាចង់ដល់ពេលណាទៀតCollagen สบายตึงแน่นผลึกบ่รโลตามแบบธรรมชาติទោះរហេតុផលសិននោះអញ្ចឹងជាតាក៏ជាកូនប្រសាម៉ាក់ដែរខ្ញុំមិនជឿថាប្រពន្ធខ្ញុំចិត្តខ្មៅដំឡឹងទេអូនេះម៉ាក់ដេញទូនៅការ៉ូប្រពន្ធឯងគេចង់សម្លាប់ម៉ាក់ឯងនឹងគិតថាគេនឹងល្អទៀតវាចេតនាច្បាស់ណាស់វាចង់សម្លាប់ម៉ាក់ដោយប្រយោលហើយថ្ងៃណាមួយវាចង់សម្លាប់បងដូចគ្នាហើយក៏សម្លាប់ឯងដែរ
ម៉ាក់ម៉ាក់ជួយកន្លែងណាខ្នះម៉ាក់ប្រាប់អាហួរទៅថាប្រពន្ធវានេះសណ្ដានអាក្រក់មិនខ្លះវាចង់ធ្វើបាបមិនខ្លះម៉ាក់ម៉ាក់អាកូននឹងទៅប្តឹងប៉ូលីសរកខុសត្រូវឯម៉ាក់ណាម៉ាក់ណាអូកូនឯងកូនណែណែណែម៉ាក់មិនបាច់ប្រាប់កូនណាក៏បានដែរណែណែកូនឃើញសភាពស្រាប់ហើយនេះចកេះម៉ាក់អើយចង់បាក់ហើយដើមមិនរួចទេកូនឯងស្ដាប់លើអត់ថាប្រពន្ធឯងនេះវាសណ្ដានអាក្រក់មិនខ្លះលែងវាចោលទៅបើຕົកវានៅនាំតែចង្រៃផ្ទះយើងទេតាម៉ាក់តាអូម៉ាក់ស្អីចេញទេអឺឈឺណាស់ដើមចង់រួចទេម៉ាក់ណាទីម៉ាក់កូនចង់សុំទៅនៅគេមិនបានកូនមិនអាចទៅណាជាដាច់ខាតកូនប្រុសម៉ាក់ត្រូវតែនៅក្នុងផ្ទះនេះបើជាតាវាចង់ចេញទៅនៅខាងក្រៅឲ្យវាទៅម្នាក់ឯងទៅឯងមិនអាចទៅណាទេម៉ាក់មិនឲ្យកូនទៅទេម៉ាក់កូនធំហើយណាកូនមិនមែននៅទួយដូចពីមុនទេកូនដឹងថាម៉ាក់ស្រឡាញ់កូនប៉ុន្តែកូនក៏ត្រូវស្រឡាញ់កូនហើយនិងប្រពន្ធកូនដូចគ្នាហើយចេញទៅនៅក្រៅនេះមិនមែនយើងកាត់ទំនាក់ទំនងរវាងម៉ែកូននឹងគ្នាណាឯងដើម្បីស្រីម្នាក់ឯងចាក់ចេញចោលម៉ាក់អញ្ចឹងហ៎ឯងដើម្បីគេម៉ាក់ស្ដាយណាម៉ាក់ស្ដាយទឹកដោះដែលម៉ាក់ខំបំបៅកូនម៉ាក់ស្ដាយឈាមម៉ាក់ទាំងធ្លាប់ដែលខំបកកើតក្បាលឯងមកនេះម៉ាតែឯងល្មើសគុណឯងល្មើសគុណឯងយកគេល្អជាងម៉ាក់ម៉ាក់មិនអញ្ចឹងទេបើសិនជានៅគ្រប់គ្នាខ្លះទៅជាសត្រូវនឹងគ្នាកូនគិតថាចេញទៅនៅក្រៅប្រហែលជាមិនទំនាក់ទំនងរវាងម៉ាក់ហើយនឹងជាតាឯងល្អជាងនឹងម្យ៉ាងទៀតកូនក៏ចង់ទៅរស់នៅក្រៅដើម្បីខ្លួនឯងដូចគ្នាឯងដោះស្លាប់ហើយឯងដោះស្លាប់ហើយឯងចេះហៅខ្លួនឯងហើយឯងលែងត្រូវការម៉ាក់ហើយឯងជប់កន្លែងម៉ាក់ហើយមែនទេអាកូនចង្រៃអាកូនចង្រៃនាំកូនប្រុសយើងទៅឲ្យសោះណាកុំនាំកូនប្រុសយើងទៅយ៉ាងម៉េចនាងឯងចង់បែកបាក់កូនប្រុសយើងឲ្យបែកគ្នាមែនទេហ៎នាងមិនខ្លាចចុះនរកទេហើយនាងកុំប្រសាននាងកុំប្រសាកាត់លាក់ម៉ាក់មិនទៀតហើយម៉ាក់កូនគាត់ទៅរស់នៅបែកផ្ទះតើកូនមានបានទៅចោលម៉ាក់រហូតណាហើយពេលទៅនេះកូនក៏ត្រឡប់មកលេងម៉ាក់ដូចគ្នាអត់ទេអត់ទេកូនអត់ទេកូនម៉ាក់មិនចោលកូនទៅណាចោលម៉ាក់ទេបើសិនជាកូនទៅណាចោលម៉ាក់ពួកកាត់ជាកូនជុកតម្លាញ់ម៉ាក់ម្នាក់នេះហើយអើកូនណាម៉ាក់បានបាច់បងប៉ាម្នាក់ទៅហើយម៉ាក់មិនចង់បាត់បងកូនម្នាក់ទៀតទេណាកូនហួ
ហើយអូនឯងចិត្តដាច់ចោលម៉ាក់ដែរអីហ៎ហើយមិនបានឯងធ្វើអញ្ចឹងដែរម៉ាក់អ្ហមិនតែខ្វល់ទេឲ្យប្រពន្ធអូនឯងវាប្រត់ប្រាថ្នាទៅទៅមិនតែខ្វល់ពីវាស្អីទេម៉ាក់ឥឡូវអញ្ចឹងចុះបើសិនជាខ្ញុំអត់អាចរស់នៅជាមួយប្រពន្ធខ្ញុំបានសេចក្តីសុខទេខ្ញុំនឹងត្រឡប់មករស់នៅជាមួយម៉ាក់វិញខ្ញុំចង់ឲ្យខ្លួនឯងរឹងមាំហើយខ្ញុំក៏ត្រូវការមានកូនដូចគ្នាខ្ញុំមិនអាចរស់នៅនឹងដោយម៉ាក់មើលថែខ្ញុំរហូតទេខ្ញុំស្រឡាញ់ម៉ាក់ហើយនៅមុងជីងដូចគ្នាក្តីស្រឡាញ់ស្មើគ្នាទាំងអស់តែខ្ញុំក៏ត្រូវការកសាងគ្រួសារដើម្បីឲ្យមានសុភមង្គលដូចគ្នាដែរនេះឯងនេះណាបើសិនជាកូនប្រុសយើងម្នាក់នេះមានរឿងអីកើតឡើងទៅយើងមិនលើកលែងឲ្យនាងឯងចេះដាច់ខាតនឹងទេចុះបើអ្នកកើតអីជាខ្ញុំអ្នកណាទទួលខុសត្រូវម៉ាក់ល្មមឈប់អោបកសបង្ហួរណាគាត់ក៏មានគ្រួសារត្រូវទទួលខុសត្រូវដែរម៉ាក់កំពុងតែធ្វើឲ្យកូនគ្មានទំនួលខុសត្រូវណាម៉ាក់ណែនោះបាយមកហូបទៅណាណឹងកែយើងត្រូវទៅលេងផ្ទះម៉ាក់អូនហីទៅលេងផ្ទះម៉ាក់អូនក៏ឈៀងចូលផ្ទះម៉ាក់បងដែរហើយបាយម្ហូបនេះអូនយកជូនម៉ាក់មកឯងអញ្ចឹងបងឯងជួបខឹងម៉ាក់បងហ៎មែនម៉ាក់គេថាអូនខឹងឬពីមុនណាអូនភ្លេចអស់ហើយហើយមនុស្សយើងម្នាក់ៗត្រូវស្រឡាញ់គ្នាបានច្រើនទៅពួកឯងយើងមើលអត់ឃើញថាអ្នកណាស្លាប់អង្ការឡោះអញ្ចឹងត្រូវស្រឡាញ់គ្នាបានច្រើនពួកឯងស្រឡាញ់នេះប្រពន្ធបងឯងសរសើរបោកយកកូនប្រើមួយទៀតមែនអត់ទេតោះទៅសម្រាប់អើចាំមកជួយណាមើលមកសុំស្ដាប់សម្លេងកូននិយាយមើលទីមើលតែកូនបងកូនស្រីអូខេសាធុសាធុកូនណាសូមឲ្យកូនរកស៊ីមានបានតិចតិចណាសូមឲ្យចម្រុងចម្រើនរហូតកូនណាអើយម៉ាក់សុបាយចិត្តណាសូមឲ្យកូនកាន់តរូស៊ីមានបានតរៀងទៅណាកូនស្រីកូនប្រុសហើយក្រោយម្នាក់មកចំហៀនដើម្បីឲ្យគ្រួសារមានសុភមង្គលជាដៃគូល្អគួរតែយល់វិគ្នាបានច្រើនបើកចិត្តនិយាយរឿងពិបាកចិត្តរបស់ដៃគូស្វែងរកដំណោះស្រាយនៅផ្លូវកណ្ដាលខ្ញុំជឿថារឿងអាក្រក់សុទ្ធតែអាចរកផ្លូវចេញបានទាំងអស់នោះឲ្យតែយើងហ៊ាននិយាយចេញមកយើងជាដៃគូមិនមែនជាសត្រូវនឹងគ្នាកុំខ្លាចនឹងនិយាយតែត្រូវនិយាយមានហេតុផលផង